ស្ត្រីម្នាក់នោះចៃដន្យបានលើប្តីបាត់បង់ស្រីតាមពិតវាជាកូនទី3របស់គាត់លើសពីនេះកូនក្រមុំថ្មីថ្មោងនេះមានផ្ទៃពោះកូនរបស់ប្តីស្ត្រីនោះបានបដូររបាយការណ៍ការមានផ្ទៃពោះរបស់កូនក្រមុំដោយកំហឹងលក់ផ្ទះនៅផ្ទះបណ្ដេញគេចេញពីផ្ទះទុកឲ្យប្តីក្បត់នាងហើយស្ដាយអស់មួយជីវិតស្ត្រីនោះគឺជាអ្នករចនាដ៏ល្បីល្បាញដើម្បីជាប្រយោជន៍ដល់ស្វាមីនាងបានបោះបង់ឱកាសចេញទៅក្រៅខ្ញុំគិតថាពួកគេនឹងមានអាពាហ៍ពិពាហ៍ដ៏រីករាយប៉ុន្តែខ្ញុំមិននឹកស្មានថាប្តីរបស់ខ្ញុំយកកូនក្រមុំដែលមានផ្ទៃពោះចូលផ្ទះទេខ្ញុំខ្លាចថានេះជាប្អូនស្រីរបស់ខ្ញុំនៅពេលនោះស្ត្រីនោះមិនបានគិតអ្វីច្រើនទេខ្ញុំសប្បាយចិត្តដែលអនុញ្ញាតឲ្យកូនក្រមុំរស់នៅប៉ុន្តែបន្តិចម្ដងបានរកឃើញថាកັບកិរិយាផ្សេងគ្នារវាងពួកគេខ្ញុំគិតថាវាស្រាលជាងបងប្រុសខ្ញុំដំបូងស្ត្រីនោះគិតថានាងគិតច្រើនពេករហូតដល់ការពិនិត្យរាងកាយខ្ញុំបានលើការសន្ទនារបស់ពួកគេដោយចៃដន្យស្ត្រីនោះមានការភ្ញាក់ផ្អើលជាខ្លាំងដែលបានដឹងថាកូនក្រមុំជាកូនទី3របស់ប្តីហើយកូនក្នុងពោះកូនក្រមុំក៏ជាកូនរបស់ប្តីដែរពេលនេះស្ត្រីបានដឹងថានាងដូចជាមនុស្សល្ងីល្ងើពួកគេត្រូវបានចាត់ទុកជាមេដោះនៅពេលដែលស្ត្រីបានចាក់ចេញជាមួយនឹងប្រលឹងដែលបាត់បង់ជាមួយអ្នកដំណើរដោយមិនដឹងខ្លួនរបាយការណ៍នៅក្នុងដៃរបស់នាងក៏បានធ្លាក់លើដីខ្ញុំប្រញាប់ចេញហើយយករបាយការណ៍ការមានផ្ទៃពោះខ្ញុំមិនដែលគិតថាកូនក្រមុំពិតជាគំរូទេហើយនៅពេលនេះពួកគេមិនដឹងទេប្តីឲ្យកូនក្រមុំក្នុងពោះកូនក្រមុំធ្វើពុតជាផ្ដល់ឲ្យស្ត្រីនៅការលែងលះខ្លាំងធ្វើពុតជាកូនក្រមុំទៅរៀបការពេលកូនកើតមកមានការចុះបញ្ជីផ្ទះគាត់នឹងរៀបការស្ត្រីនោះបានដឹងថានេះជាការខុបខិតរបស់ប្តីដើម្បីកាន់កាប់នៅពេលដែលនាងចង់បដិសេធនាងត្រូវម្ដាយមីងផ្ទះកំភ្លៀងតើអ្នកកំពុងធ្វើអ្វីដែលអ្នកមិនអាចយល់ព្រមកុំនិយាយអំពីការលែងលះខ្លាំងខ្លាយពិតជាលែងលះមួយឆ្នាំអ្នកក៏មិនអាចបង្កើតកូនបានដែរនៅពេលដែលស្ត្រីមានផ្ទៃពោះព្រោះតែប្តីឈឺខ្ញុំទើបតែរកឃើញគ្លីនិកតូចមួយបណ្ដាលឲ្យស្ត្រីរងគ្រោះថ្នាក់ចរាចរណ៍បាត់បង់ការមានកូនរបស់នាងឥឡូវមើលមុខគ្រួសារគេស្ត្រីនោះយល់ព្រមលែងលះប្តីរបស់នាងបានផ្លាស់ប្ដូរអេរយាប័តភ្លាមបន្ទាប់ពីបាននៅពេលដែលការចុះឈ្មោះគ្រួសាររបស់កុមារកើតឡើងខ្ញុំនឹងរៀបការភ្លាមខ្ញុំមិនដឹងទេខ្ញុំនឹងធ្វើឲ្យអ្នកសើចនៅថ្ងៃលែងលះបន្ទាប់មកស្ត្រីបានរៀបចំកិច្ចព្រមព្រៀងលែងលះនិងការចុះបញ្ជីគ្រួសារហើយដាក់ចុះបញ្ជីគ្រួសារដោយចេតនាក្រោមកិច្ចព្រមព្រៀងលែងលះគោលបំណងរបស់ប្តីត្រូវបានសម្រេចខ្ញុំមិនអាចរងចាំចុះហត្ថលេខាលើឈ្មោះនៅលើកិច្ចព្រមព្រៀងលែងលះនោះទេបន្ទាប់មកពួកគេបានលែងលះគ្នាប្តីបានងាកទៅរកកូនក្រមុំហើយរៀបការដោយមិននឹកស្មានដល់ពួកគេទើបតែមានបានចំណាយប្រាក់ច្រើនដើម្បីអញ្ជើញពរកូនបាននាំយកនៅលើករបស់កូនក្រមុំនៅពេលនេះស្ត្រីនោះស្រាប់តែរកឃើញមីងម្នាក់ឲ្យផ្ទះញញៃថែមទាំងបានបោះចោលទឹកអប់ដ៏មានតម្លៃរបស់នាងទៀតផងហេតុអ្វីបានជាអ្នកគប់ខ្ញុំមេបាននិយាយអ្នកគឺជាមនុស្សញញៃបែបនេះមិនល្អសម្រាប់កុមារមិនអាចរក្សាវាបានទេនៅពេលនេះនាងនឹកឃើញខ្សែដៃត្បូងពេជ្រដែលម្ដាយនាងទុកចោលនាងបានបើកគណៈរដ្ឋមន្ត្រីយ៉ាងលឿនដើម្បីត្រួតពិនិត្យបន្ទាប់ពីរកឃើញខ្សែដៃត្បូងស្រាប់តែនាងដកដង្ហើមធំបន្តដោយការខឹងនិងកំហឹងរបស់ស្ត្រីប្រសិនបើខ្សែដៃនេះបាត់បង់គ្រាន់តែផ្ដល់ឲ្យពួកគេនៅជីវិតកំហឹងរបស់ប្តីគិតថាវាគ្រាន់តែបោះចោលទឹកអប់ពីរបីដប់ហេតុអ្វីខឹងស្ត្រីបានយកគេរកក្នុងបន្ទប់គឺជាការខុបខិតរបស់ប្តីមីងគ្រាន់តែចង់ខឹងខ្ញុំឃើញកូនក្រមុំស្រាប់តែមានសម្បត្តិកំណើតពួកគេបានប្រញាប់ទៅមន្ទីរពេទ្យភ្លាមស្ត្រីនោះមានការខ្មាស់អៀនចំពោះស្ថានភាពនេះគិតថាកូនគ្មានកំហុសតាមដានផងដែរហើយមីងបានត្រឡប់មកវិញលួចយកខ្សែដៃម្ដាយបន្ទាប់មកពួកគេបានមកមន្ទីរពេទ្យខ្ញុំបានធ្វើខែល្អបំផុតរួចហើយនាងជាប្រពន្ធ IT ជាទីស្រឡាញ់ខ្ញុំនឹងឲ្យអ្នក 10000 ហើយយើងនឹងទៅព្រះវិហារបងប្អូនឲ្យនេះមិនប្រណិតពេកទេខ្ញុំបានបង្កើតអន្ទានចំនួន3ប៉ុន្តែវាមិនអីទេខ្ញុំបានបង់លុយសម្រាប់ផ្ទះវាមិនមែនជាប្រាក់តិចតួចទេនោះអស្ចារ្យណាស់ឪពុកម្ដាយរបស់ខ្ញុំបានចាក់ចេញឥឡូវនេះអ្នកមានកូនទីបំផុតខ្ញុំអាចហៅរកការងារបានពេលនោះមីងក៏លុតជង្គង់លើដីជូនពលកូនកើតមកប្រកបដោយសុវត្ថិភាពពេលស្ត្រីមកដល់មន្ទីរពេទ្យគិលានុបដ្ឋាយិ